ថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2021អាយ៉ាដាំប្រាក់សុខុនអបញ្ញរដ្ឋមន្ត្រីរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានអនុញ្ញាតឲ្យអាយ៉ាដាំវៀនហ៊ុយតាំងអាយ៉ាករដ្ឋទូតវៀតណាមថ្មីប្រចាំនៅកម្ពុជាចូលជួបសម្ដែងការគោរពនិងពិភាក្សាការងារនៅទីស្តីការក្រសួងអាយ៉ាដាំអបញ្ញរដ្ឋមន្ត្រីបានសម្ដែងការស្វាគមន៍និងអបអរសាទរយ៉ាងកក់ក្តៅចំពោះអាយ៉ាដាំវៀនហ៊ុយតាំង Trust ហើយតែងតាំងជាអគ្គរដ្ឋទូតវៀតណាមមិញនៅកម្ពុជា អាយ៉ាដាំអបញ្ញរដ្ឋមន្ត្រីក៏បានគូបញ្ជាក់ផងដែរថាក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិថ្នាក់ដឹកនាំនិងមន្ត្រីក្រសួងត្រៀមផ្ដល់កិច្ចសហការនិងការគាំទ្រដល់បេសកកម្មការទូតរបស់អាយ៉ាដាំនៅកម្ពុជាអាយ៉ាដាំវៀនហ៊ុយតាំងបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់អាយ៉ាដាំអបញ្ញរដ្ឋមន្ត្រីដែលឆ្លៀតឱកាសទទួលសាវនាកាអរបស់អាយ៉ាដាំហើយអាយ៉ាដាំពិតជាមានក្តីរីករាយជាទីបំផុត Trust ហើយតែងតាំងជាអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៅកម្ពុជា　រៀបចំដោយប្រទេសវៀតណាមកាលពីថ្ងៃទី30វិច្ឆិកាឆ្នាំ2021នេះអាយ៉ាដាំអាយ៉ាកេរដ្ឋទូតបានវាយតម្លៃខ្ពស់ចំពោះការអភិវឌ្ឍនៅលើគ្រប់វិស័យយ៉ាងឆាប់រហ័សក្រោមព្រះរាជដំណិះដឹកនាំរបស់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែនជាពិសេស វឌ្ឍនភាពនៅពីឆ្នាំចុងក្រោយដែលកម្ពុជាបានដាក់ចេញនិងអនុវត្តគោលនយោបាយនិងកម្មវិធីចក្រវ័សាំងជូនប្រជាពលរដ្ឋរបស់ខ្លួននិងជនបរទេសដែលរស់នៅនិងបំពេញការងារលើទឹកដីកម្ពុជាប្រកបដោយជោគជ័យបំផុតដែលជាសញ្ញាមួយដ៏ល្អថាកម្ពុជាអាចបើកប្រទេសឡើងវិញនៅគ្រប់វិស័យជាពិសេសទេសចរ អាយ៉ាដាំអាយ៉ាកេអរ៉ាតូតបានបង្ហាញនៅចំណាប់អារម្មណ៍ថាកម្ពុជានិងវៀតណាមមានទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការទ្វេភាគីកាន់តែល្អប្រសើរឡើងពីមួយថ្ងៃទៅមួយថ្ងៃហើយអាយ៉ាដាំនឹងខិតខំធ្វើយ៉ាងណាឲ្យទំនាក់ទំនងជាប្រពៃណីសាមគ្គីភាពនិងភាពជាអ្នកជិតខាងល្អនៅតែល្អប្រសើររហូតដើម្បីអបអរសាទរខួប លើកទី55នៃទំនាក់ទំនងការទូតកម្ពុជានិងវៀតណាមនៅឆ្នាំ2025នេះ ភាគីទាំងពីរបានឯកភាពលើសកម្មភាពរួមគ្នាមួយចំនួនរួមមានការរៀបចំបង្ហាញវប្បធម៌រវាងប្រទេសទាំងពីរនិងការពង្រីកការផ្សព្វផ្សាយអប់រំដើម្បីឲ្យប្រជាជនជាពិសេសយុវជនជំនាន់ក្រោយមានការយល់ដឹងឲ្យបានទូលំទូលាយអំពីប្រវត្តិសាស្ត្រនៃការជួយគ្នាទៅវិញទៅមករវាងប្រទេសទាំងពីរភាគីទាំងពីរឯកភាពសហការបន្តពង្រឹងនិងពង្រីកទំនាក់ទំនងជាប្រពៃណីនិងកិច្ចសហប្រតិបត្តិការគ្រប់វិស័យ ឲ្យកាន់តែមានប្រសិទ្ធភាពស៊ីជម្រៅនិងមានវិសាលភាពកាន់តែទូលំទូលាយតាមរយៈការបដិញ្ញាចិត្តរបស់ភាគីទាំងពីរអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅសេចក្តីសម្រេចចិត្តរបស់ថ្នាក់ដឹកនាំទាំងពីរនិងកិច្ចព្រមព្រៀងកិច្ចសហប្រតិបត្តិការដែលមានឈរលើស្មារតីមិត្តភាពសាមគ្គីភាពភាពជាបងប្អូនដែលតែងជួយគ្នាទៅវិញទៅមកការយោគយល់និងជឿទុកចិត្តគ្នានិងវិបុលភាពរួម ក្នុងនេះផងដែរភាគីទាំងពីរក៏បានឯកភាពគ្នាជំរុញទៅភាគីពាន់រៀងៗខ្លួនឲ្យឆាប់បញ្ចប់ការងារការបោះបង្គោលព្រំដែនគោកដែលនៅសេសសល់ប្រមាណ 16% ឲ្យបានឆាប់រហ័សផងដែរអាយ៉ាដាំអបនាយករដ្ឋមន្ត្រីក៏បានជម្រាបជូនអាយ៉ាដាំអាយ៉ាកេរដ្ឋទូតផងដែរអំពីអតិភិបនានារបស់កម្ពុជាក្នុងនាមជាប្រធានអាស៊ានឆ្នាំ 2022 ហើយអាយ៉ាដាំអាយ៉ាកេអរ៉ាតូតបានអះអាងជាថ្មីអំពីការគាំទ្ររបស់វៀតណាមចំពោះការធ្វើជាប្រធានអាស៊ានរបស់កម្ពុជាឲ្យទទួលបានជោគជ័យភាគីទាំងពីរក៏បានផ្លាស់ប្តូរយោបល់គ្នាផងដែរ
លើកបញ្ហាតំបន់និងអន្តរជាតិដែលជាចំណាប់អារម្មណ៍រួមនិងផលប្រយោជន៍ទៅវិញទៅមកផងដែរជាទីបញ្ចប់ឯកឧត្តមអភិបាលរដ្ឋមន្ត្រីបានជូនពរឯកឧត្តមវៀនហ៊ុយតាំងឲ្យទទួលបាននូវភាពជោគជ័យក្នុងអាណត្តិបេសកកម្មការទូតនៅក្នុងប្រទេសកម្ពុជា ឯកឧត្តមសាយសំអាលរដ្ឋមន្ត្រីក្រសួងបរិស្ថានបានថ្លែងថាប្រធានបទនៃមហាសន្និបាតអាស៊ីបូព៌ាឆ្នាំ2026ផ្តោតលើប្រធានបទបង្កើតទូតសវត្ថីថ្មីសម្រាប់សុខុមាលភាពមហាសមុទ្រប្រជាជននិងសេដ្ឋកិច្ចគឺសាកសមបំផុតសម្រាប់កម្ពុជាក៏ដូចជាសម្រាប់ប្រទេសកម្ពុជាផងដែរមានប្រសាសន៍ក្នុងពិធីបើកមហាសន្និបាតសមុទ្រអាស៊ីបូព៌ាលើកទី7នៅខេត្តព្រះសីហនុកាលពីថ្ងៃទី1ខែធ្នូឆ្នាំ2026ឯកឧត្តមរដ្
ជាមួយគ្នានេះ ឯកឧត្តមបញ្ជាបន្ថែមថាឆ្នេរសមុទ្រកម្ពុជាមានប្រវែង៤៤គីឡូម៉ែត្រហើយវិស័យសមុទ្រនិងសមុទ្ររបស់យើងរួមមានជលផលកំពង់ផែការដឹកជញ្ជូននិងទេសចរតាមឆ្នេរសមុទ្រយោងទៅតាមកំណើនផលិតផលក្នុងស្រុកសរុបរបស់ប្រទេសមាន 15% លើកពីនេះពាណិជ្ជកម្មទំនិញរបស់យើងគឺពឹងផ្អែកខ្លាំងលើការដឹកជញ្ជូនតាមសមុទ្រនេះបង្ហាញពីសេដ្ឋកិច្ចផ្អែកលើមហាសមុទ្រដែលមានកន្លែងទំនេរច្រើនសម្រាប់ការពង្រីកនិងការកែលម្អឯឧត្តមបន្ថែមទៀតថាជាការគួរកត់សម្គាល់សមុទ្រអាស៊ីបូព៌ាមានដើមកោងកាងមួយភាគ៣នៃដើមកោងកាងលើពិភពលោកមានស្មើសមុទ្រនឹងផ្កាថ្មសមុទ្រនេះបានចូលរួមចន្លោះពី15ទៅ20%នៃផលិតផលសរុបរបស់ប្រទេសចំនួន10និង40%នៃផលិតផលមច្ឆាជាតិនៅ
ដែលបានបង្កើនការចំណាយរបស់ប្រជាជនឯកឧត្តមរដ្ឋមន្ត្រីរំពឹងទុកថាមហាសន្និបាតចូលរួមសំខាន់ក្នុងការប្រួយផ្ដើមគំនិតក្នុងតំបន់កាន់តែប្រសើររឹងមាំនិងឆ្លាតវៃជាងមុនដែលត្រូវបានទម្រាំជាយុទ្ធសាស្ត្រជាមួយនឹងគោលការណ៍និងគោលដៅសំខាន់ៗរបស់មហាសមុទ្រពិភពលោកយើងរំពឹងថានឹងមានកិច្ចខិតខំប្រឹងប្រែងសម្របសម្រួលបន្ថែមទៀតដើម្បីសម្រេចបានSDGs រួមទាំងការកែលម្អយ៉ាងសំខាន់ក្នុងការគ្រប់គ្រងឆ្នេរ ក្នុងរយៈពេល9ខែឆ្នាំ2026កំពង់ផែស្វយ័តក្រុងព្រះសីហនុទទួលបានជាង200ហាសបួនពាន់លានរៀលឬប្រមាណ62លានដុល្លារការឡើងជិត30លានពាន់ដុល្លារបើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2020ដែលមានតែជាង220ពាន់លានរៀលបើយោងតាមរបាយការណ៍របស់កំពង់ផែស្វយ័តក្រុងព្រះសីហនុបានបញ្ជាក់ថាចំណូលទាំងនោះបានមកពីការលើកដាក់នាវាចំណូលលើកដាក់លើទីលានចំណូលបានពីសេវាកំពង់ផែចំណូលពីការរក្សាកុងតឺន័រចំណូលបានមកពីការជួលតំបន់សេដ្ឋកិច្ចពិសេស
Young time by car about compong pie, swag, jack, crump, present, no, no, chnam, people on the pimuni, but a man to nunch long cut, compong pie, swag, jack, crump, present, no, can lang the bay pit roy, nunch and moon container, can lang, lap from peach, jet size, the pram pit roy, but hip nunca, pitch numb people on a pay. សិក្ខាសាលាស្តីពីសប្តាហ៍យុទ្ធដឹងអំពីភាពសមនិងឱសថប្រឆាំងមេរោគក្រុមប្រធានបទពង្រឹកការយុទ្ធដឹងបញ្ចុះភាពសមត្រូវបានផ្សព្វផ្សាយជូនដល់មន្ត្រីពាក់ព័ន្ធមកពីស្ថាប័នវិស័យកសិកម្មវិស័យសុខាភិបាលនិងបរិស្ថាននៅទីរួមខេត្តកំពតនៅថ្ងៃទី1ខែធ្នូឆ្នាំ2026ដើម្បីបង្កើនការយុទ្ធដឹងបន្ថែមទៀតក្នុងការអនុវត្តប្រើប្រាស់ឱសថនានាជាពិសេសឱសថថ្នាំផ្សេង លោកតេប៉េងថៃអនុប្រធាននាយកដ្ឋានសុខភាពសត្វនៃអគ្គនាយកដ្ឋានសុខភាពសត្វនិងព្រឹត្តកម្មសត្វនៃអគ្គនាយកដ្ឋានសុខភាពសត្វនិងព្រឹត្តកម្មសត្វបានមានប្រសាសន៍ថាសប្តាហ៍យុទ្ធដឹងអំពីភាពសមនិងឱសថប្រឆាំងមេរោគគឺជាការរៀបចំឡើងដោយបីស្ថាប័នរួមគ្នាគឺអគ្គនាយកដ្ឋានសុខភាពសត្វនិងព្រឹត្តកម្មសត្វនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្រសួងសុខាភិបាល ក្រសួងបរិស្ថាននិងសហការចូលរួមដោយអង្គការជាដៃគូដូចជាអង្គការសុខភាពពិភពលោកអង្គការស្បៀងនិងកសិកម្មនៃសហប្រជាជាតិប្រចាំនៅកម្ពុជាយុទ្ធនាការសប្តាហ៍យុទ្ធដឹងអំពីភាពសមនិងឱសថប្រឆាំងមេរោគក្រុមប្រធានបទពង្រឹកការយុទ្ធដឹងបញ្ចុះភាពសមបច្ចុប្បន្នកំពុងរៀបចំផ្សព្វផ្សាយ4ទីតាំងក្នុងប្រទេសកម្ពុជាគឺរាជធានីភ្នំពេញខេត្តកំពតខេត្តតាកែវនិងខេត្តកំពង់ស្ពឺ ការបង្កយុទ្ធនាការនេះមានគោលបំណងផ្សព្វផ្សាយអប់រំដល់អ្នកពាក់ព័ន្ធទាំងអស់ចូលរួមក្នុងសកម្មភាពទប់ស្កាត់ភាពសមនិងឱសថប្រឆាំងមេរោគដោយចូលរួមកាត់បន្ថយការវិវត្តនិងការរីកសាយភាយនៃភាពសមនិងឱសថប្រឆាំងមេរោគក្នុងសុខភាពមនុស្សសុខភាពសត្វនិងឈានដល់ការប៉ះពាល់ដល់បរិស្ថានក្នុងព្រះរាជាណាចក្រកម្ពុជាឯកឧត្តមប៉ែនកុសលអភិបាលរងខេត្តកំពតបានមានប្រសាសន៍ថា សិក្ខាសាលាស្តីពីសប្តាហ៍យុទ្ធដឹងអំពីភាពសមនិងឱសថប្រឆាំងមេរោគក្រុមប្រធានបទពង្រឹកការយុទ្ធដឹងបញ្ចុះភាពសមដែលរៀបចំនៅពេលនេះពិតជាមានសារៈសំខាន់ណាស់សម្រាប់សុខភាពមនុស្សនិងសត្វដែលរស់នៅលើផែនដីមិនតែប៉ុណ្ណោះមានផលប៉ះពាល់ដល់ការអភិវឌ្ឍសង្គមជាពិសេសគឺសេដ្ឋកិច្ចជាតិទៀតផងពេលនេះយើងទាំងអស់គ្នាជាពិសេសស្ថាប័នទាំងបីមានតួនាទីសំខាន់ណាស់ក្នុងការទប់ស្កាត់ ភាពសមនិងឱសថប្រឆាំងមេរោគដោយបង្កើននូវការផ្សព្វផ្សាយបានទូលំទូលាយដើម្បីឲ្យប្រជាពលរដ្ឋបានយល់ដឹងកាន់តែច្រើនពីផលប៉ះពាល់ការប្រើប្រាស់ឱសថសាលាហេរ៉តអន្តរជាតិចូលរួមចំណែកនិងលើកកម្ពស់គុណភាពអប់រំជាមួយក្រសួងអប់រំយុវជននិងកីឡា សាលានេះទទួលបានការផ្តល់អាជ្ញាប័ណ្ណដើម្បីផ្តល់កម្មវិធីសិក្សាអន្តរជាតិកម្រិតមត្តេយ្យសិក្សានិងកម្មវិធីសិក្សាអន្តរជាតិកម្រិតបឋមសិក្សាហើយត្រូវបានទទួលស្គាល់ដោយ Cambridge ផងដែរសាលាក៏ផ្តល់ជូននូវកម្មវិធីសិក្សាជាតិកម្ពុជាដែលជាផ្នែកមួយនៃរចនាសម្ព័ន្ធវិញ្ញាបនបត្រ2អនុញ្ញាតឲ្យសិស្សានុសិស្សដែលបញ្ចប់ការសិក្សានៅអនុវិទ្យាល័យមានឱកាសទទួលបានសញ្ញាបត្រមធ្យមសិក្សា2ដែលជាវិថីសិក្សាដ៏ល្អនៃថ្នាក់ឧត្តមសិក្សារបស់សិស្ស សម្រាប់ទាំងថ្នាក់ជាតិនិងអន្តរជាតិកម្មវិធីសិក្សាត្រូវបានផ្តល់ជូនដោយគ្រូដែលមានបទពិសោធន៍ខ្ពស់ជាមួយនិងបទពិសោធន៍បង្រៀនក្នុងស្រុកនិងការបង្រៀនបែបអន្តរជាតិជាច្រើនឆ្នាំសាលាផ្តល់នូវការអប់រំអន្តរជាតិប្រកបដោយគុណភាពតម្លៃសមរម្យដើម្បីគាំទ្រដល់ការអភិវឌ្ឍរបស់ប្រទេសកម្ពុជានិងបំផុសគំនិតមនុស្សជំនាន់ក្រោយឲ្យដើរលើផ្លូវត្រូវប្រកបដោយការរីកចម្រើនរួមគ្នាក្នុងការកសាងអភិវឌ្ឍប្រទេសជាតិ ការចុះឈ្មោះចូលរៀនសម្រាប់ឆ្នាំសិក្សា2026-2027នៅតែបន្តលោករដ្ឋស្រីទូតទេសចរណ៍ព័ត៌មានជាតិចាប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញតាមដានព័ត៌មានអន្តរជាតិគណៈនេះនឹងខ្ញុំនៅក្រុមការងារសូមអគុណសូមជម្រាបលា